សង30គំនុំ32ភ្នែកបងប្អូនតែអត់ដែរឆ្នាំមុនសម័យទេគាត់ថាធ្វើបីមុនសម័យបីThank you.
Come on.
គូសិនពីតាំងប្រាំដែលសំដឹកប្រាំMom, go!